ស្ទីកជនជាទីមត្រៃពណ៌ដែលមានទៅនេះបិះព័ន្ធទៅនឹងទូរស័ព្ទដៃតម្លៃមជ្ឈមរបស់ក្រុមហ៊ុន Apple គឺ iPhone SE ចំនួន3គ្រឿងដែលបានរីកាមកថាអាចនឹងត្រូវបំពែកដោយរុនសាកប្រភេទ USB-C រួមជាមួយនឹងមុខងារ Face ID ចិលឹកដំបូង ថ oh. <that way, the yenihi> <that> ្មីថ្មីនេះទទួលបានរបាយការណ៍លេខ368ថា Apple គ្រងបំពែរុនសាក USB-C និងមុខងារ Face ID នៅលើ smartphone ដែលមានតម្លៃមធ្យមគឺ iPhone SE 4ចំនួនថ្មីជាលក្ខណ៍ដំបូងដែលនឹងមកដល់នាពេលឆាប់ៗខាងមុខនេះយោងតាមរបាយការណ៍ពីអ្នកណែនាំ smartphone ប្រចាំឆ្នាំ Anon 21នេះនឹងខ្ល้ายជាការផ្លាស់ប្ដូរដ៏សំខាន់បំផុតសម្រាប់ smartphone លំដាប់ថវិកាឬ smartphone ដែលមានតម្លៃមធ្យម iPhone SE ដែលធ្លាប់តែមានរុនសាក Lightning និង Type-C ID ចំពោះរូបរាង iPhone SE 4ឆ្នាំនេះនឹងមានការ design ស្រដៀងគ្នាទៅនឹង iPhone SE 3ប៉ុន្តែវានឹងធ្វើការផ្លាស់ប្ដូរពិសេសទៅលើរន្ធសាក Lightning ទៅជារន្ធសាក USB-C ដែលការផ្លាស់ប្ដូរនេះនឹងធ្វើឲ្យ iPhone SE អាចប្រើជាមួយឆ្នាំងសាកដូចគ្នាទៅនឹង MacBook និង iPad ច្រកក្រោយបន្ត មិនត្រឹមតែប៉ុណ្ណោះ iPhone SE 4ក pues ៏មានមុខជាចាមអារ ਾਮ ថានឹងមាន Face ID ផងដែរ Face ID គឺជាប្រព័ន្ធសម្គាល់ផ្ទៃមុខដែលមានស្វត្ថិភាពជាង Touch ID ហើយវាគងីស្រួលជាងផងដែរដោយស្ដានអ្នកប្រប្រើប្រាស់ມັນចាំបាច់ជិបបេតុងគណ្ដាលដើម្បីដោះសារ smartphone របស់ពួកគេឡើយលើពីនេះទៀតទៀត iPhone SE 4ត្របាញ់គេរំពឹងថានឹងបំពាក់ដោយបន្ទះ chip A15 Bionic លឿនជាងមុននិងមានកម្លាំងខ្លាំង ដែលត្រូវបានបំពែកនៅលើ iPhone 14ចំណែកមុខងារកាមេរ៉ានិងល្អជាងមុននិងថ្មកាន់បានយូរជាងមុនថែមទៀតក៏បញ្ជាក់ថាពេលវេលាប្រកាសចេញ iPhone SE 4ចំនួនថ្មីតំណឹងជា model នៅអំឡុងថ្ងៃទី10ខែកញ្ញាខាងមុខនេះខណៈតម្លៃនិងចាប់បដើមពី399ដុល្លារឡើងទៅសម្រាប់តម្លៃក្រៅស្រុក